សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយពាក់ព័ន្ធជាមួយអ្នកនាងម៉េងកែវពេជ្រចន្ទាត្រូវបានគេបង្ខាំងខណៈពេលដែលលោកបឺតសម្រេចដែលធ្លាប់ច្រៀងឆ្លងឆ្លើយជាមួយអ្នកនាងកំពុងតែមមាញឹកជាមួយឆាកតន្ត្រីជាច្រើននៅថ្ងៃទី19ខែមករាឆ្នាំ2024ជាវេលាមួយដែលអ្នកនាងម៉េងកែវពេជ្រចន្ទាបានលើកឡើងរឿងរ៉ាវនៅក្នុងចិត្តរបស់ខ្លួនហើយបានបង្ហាញថាពេលនេះខ្លួនកំពុងតែត្រូវបានមនុស្សម្នាក់បង្ខាំងមិនឲ្យឡើងឆាកតន្ត្រីនោះទេគណៈពេលដែលខ្លួនមានសមត្ថភាពពេញលេញទាំងការរៀបចំខ្លួនក៏មានភាពល្អប្រសើរហេតុអ្វីបានជាបុគ្គលរូបនោះតាមយាយីធ្វើបាបអ្នកនាងខ្លាំងម្ល៉េះនេះគឺជាសំណួរមួយអមទៅដោយទឹកភ្នែកខណៈពេលកំពុងឡាយនៅក្នុងបណ្ដាញសង្គម Facebook ផ្ទាល់ខ្លួនរបស់អ្នកនាងក្រោយពេលទទួលបានដំណឹងថាអ្នកនាងម៉េងកែវពេជ្រចន្ទាត្រូវបានគេធ្វើបាបបែបនេះហើយអ្នកគាំទ្រប្រមាណជាង200នាក់បានធ្វើការ Share នៅវីដេអូមួយនេះហើយបង្ហាញអំពីអារម្មណ៍ស្រដៀងគ្នាថាគួរឲ្យអាណិតតារាចម្រៀងជើងចាស់រូបនេះខ្លាំងណាស់ធ្លាប់ប្រឡូកនៅក្នុងវិថីសិល្បៈដើរទៅកាន់ឆាកអន្តរជាតិតំណាងជាតិយូរណាស់មកហើយតែបែរជាត្រូវមនុស្សម្នាក់ធ្វើបាបទៅវិញត្បិតថាអ្នកនាងម៉េងកែវពេជ្រចន្ទាមិនបានបង្ហាញអត្តសញ្ញាណច្បាស់លាស់អំពីមនុស្សម្នាក់ដែលតែងតែយាយីមកកាន់ជីវិតសិល្បៈរបស់អ្នកនាងមែនតែអ្នកនាងបញ្ជាក់ថាមិនយូរនោះទេខ្លួននឹងបង្ហាញមុខជាសាធារណៈចំពោះបុគ្គលរូបនោះជាក់ជាមិនខានហើយចំពោះសំណុំឯកសារនានាអ្នកនាងបានរៀបចំដើម្បីប្តឹងទៅកាន់សម្ដេចបវរធិបតីរួចទៅហើយភ្ជាប់ជាមួយសំណេរដ៏ខ្លីអ្នកនាងបានបញ្ជាក់ថាប្រសិនបើធ្វើឲ្យអ្នកនាងឈឺចាប់ហូរទឹកភ្នែកនៅពេលនេះនោះនឹងហែលទឹកភ្នែកអ្នកនាងមិនរួចនោះទេនាពេលខាងមុខការលើកឡើងបែបនេះរបស់អ្នកនាងម៉េងកែវពេជ្រចន្ទាត្បិតថាអស់ទ្រាំជាមួយនឹងបុគ្គលរូបនោះទៅហើយអ្នកនាងបានបញ្ជាក់អំពីភាពឈឺចាប់បែបនេះក្រោយពេលទ្រាំអស់រយៈពេលច្រើនឆ្នាំហើយអ្វីដែលរូបនាងជួបនៅពេលបច្ចុប្បន្នគឺត្រូវបានគេបង្ខាំងមិនឲ្យឡើងឆាកតន្ត្រីទាំងតន្ត្រីបានចំណូលនិងមិនបានចំណូលពោលគឺទោះបីជាគេជួលទៅច្រៀងក៏មានអ្នកញុះញង់ម្នាក់នោះមិនឲ្យវងតន្ត្រីឬក៏អ្នករៀបចំកម្មវិធីអញ្ជើញរូបនាងនោះដែរក្រោមហេតុផលមួយថាប្រសិនបើអញ្ជើញអ្នកនាងម៉េងកែវពេជ្រចន្ទាទៅច្រៀងនោះថ្នាក់ដឹកនាំមិនពេញចិត្តចំពោះទង្វើនេះពីសំណាក់អ្នករៀបចំកម្មវិធីនោះទេជាការបង្ខំចិត្តអ្នករៀបចំកម្មវិធីទាំងអស់ត្រូវបានលុបចេញនៅកិច្ចព្រមព្រៀងដើម្បីជួលអ្នកនាងទៅច្រៀងនោះអស់រលីងដែលធ្វើឲ្យរូបនាងជួបនៅបញ្ហាផ្នែកចំណូលនិងចំណាយក្នុងគ្រួសាររបស់អ្នកនាងការអញ្ជើញចូលរួមច្រៀងដោយបានចំណូលរូបនាងគិតថាទំនងជាគេចង់ធ្វើបាបរូបនាងប៉ុន្តែផ្លាច់អ្វីសូម្បីតែកម្មវិធីសប្បុរសធម៌ដែលរូបនាងបានចូលច្រៀងនៅពេលកន្លងមកអស់រយៈពេលច្រើនឆ្នាំក៏ត្រូវបានគេបង្ខាំងមិនឲ្យចូលរួមដែរតែនេះអ្នកនាងចាត់ទុកថាធ្វើឲ្យប្រជាប្រិយភាពរបស់អ្នកនាងស្រុតចុះជាមិនខានព្រោះតែគ្មានវង់តន្ត្រីចូលរួមដូចពីមុនបើយើងមកមើលលោកបឺតសម្រេចឯនេះវិញដែលជាតារាចម្រៀងមួយរូបបានចាប់ដៃគូជាមួយនឹងអ្នកនាងម៉េងកែវពេជ្រចន្ទានៅក្នុងកម្មវិធីចម្រៀងគ្រួសារខ្មែរដែលរៀបចំឡើងដោយលោកអុកណារីមហ
ើយបានបកស្រាយបទចម្រៀងរួមគ្នាមួយបទក្រោមចំណងជើងថាកញ្ញាថ្ពាល់ផ្អែមដែលបង្ហោះនៅថ្ងៃទី11ខែកក្កដាឆ្នាំ2023នៅក្នុងចំណោមវីដេអូជាច្រើនរបស់លោកបឺតសម្រេចដែលបានច្រៀងឆ្លងឆ្លើយជាមួយនឹងតារាចម្រៀងស្រីដតីផ្សេងទៀតគេឃើញថាមានតែវីដេអូច្រៀងជាមួយនឹងអ្នកនាងម៉េងកែវពេជ្ជដានោះទេដែលមានចំនួនអ្នកទស្សនាច្រើនរហូតទៅដល់416,000អ្នកឯណោះដែលនេះចាត់ទុកថាជាចំនួនជោគជ័យមួយបន្ទាប់ពីលោកបឺតសម្រេចបានប៉ះដៃគូប្រុសស្រីចំនួន28រូបកន្លងមកក្រោយពេលប៉ះគ្នាជាមួយនឹងអ្នកនាងម៉េងកែវពេជ្ជដាលោកបឺតសម្រេចចេះតែជោគជ័យជាបន្តបន្ទាប់ដែលត្រូវបានម្ចាស់កម្មវិធីអញ្ជើញជាហោហែហើយគិតនៅដើមឆ្នាំ2024នេះរូបលោកបានចូលរួមជាមួយវង់តន្ត្រីមិនតិចជាង10នោះទេហើយវង់តន្ត្រីល្បីឈ្មោះចំនួន2ដែលត្រូវបានគេចាប់អារម្មណ៍ខ្លាំងគឺវង់របស់លោកអាឡិចចន្ទ្រានិងវង់របស់លោកគ្រូសុខាដែលជាមនុស្សមួយរូបតែងតែបណ្ដុះបណ្ដាលោកបឺតសម្រេចពាក់ព័ន្ធជាមួយតន្ត្រីហើយជាការហាត់សមលោកបឺតសម្រេចធ្វើបានយ៉ាងល្អនៅក្នុងមួយសប្ដាហ៍ប្រមាណ2ឬ3ដងមិនត្រឹមតែមានឆាកតន្ត្រីឡើងច្រៀងជាហោហែនោះទេនៅរយៈពេលចុងក្រោយនេះលោកបឺតសម្រេចក៏ទទួលបានការអន្តរាគមន៍ពីសំណាក់អ្នកអង្គាសៀងណាំដែលជាមនុស្សមួយរូបជួយរូបលោកតាំងពីដំបូងមកម្ល៉េះនៅពេលនេះលោកបឺតសម្រេចត្រូវបានអនុញ្ញាតឲ្យជួបនឹងគោរពសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលធ្វើឲ្យលោកបឺតសម្រេចសប្បាយចិត្តក្រៃលែងសូមរំលឹកបន្តិចថាលោកបឺតសម្រេចក៏ធ្លាប់បានជួបសម្ដេចបវរធិបតីម្ដងរួចទៅហើយក្រោមការអនុញ្ញាតពីអ្នកអង្គាសៀងណាំហើយជាការអន្តរាគមដ៏ល្អលោកបឺតសម្រេចទទួលបាននៅប្រសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចទាំងទ្វេត្បិតថារូបលោកបានជួបជាមួយនឹងឋានៈដឹកនាំប្រទេសដែលមនុស្សគ្រប់គ្នាប្រាថ្នាចង់ធ្វើដូចជារូបលោកដែរស្របពេលដែលអ្នកនាងម៉េងកែវពេជ្ជដាមិនមានឆាកតន្ត្រីឡើងច្រើនដោយសារតែគេបង្ខាំងហើយវាមិនមែនមកពីសមត្ថភាពរបស់អ្នកនាងនោះនៅពេលនេះអ្នកគាំទ្រក៏បានសំណូមពរឲ្យអ្នករៀបចំកម្មវិធីជាពិសេសគឺលោកអុកណារីមបានអញ្ជើញអ្នកទាំងពីរចូលរួមកម្មវិធីសារជាថ្មីហើយបកស្រាយបទចម្រៀងថ្មីថ្មីដើម្បីបំរើអារម្មណ៍ពុកម៉ែបងប្អូនទស្សនិកជនត្បិតថាទាំងលោកបឺតសម្រេចក៏មានសមត្ថភាពខ្ពស់រីឯអ្នកនាងម៉េងកែវពេជ្ជដាក៏មានបទពិសោធន៍នៅក្នុងវិថីសិល្បៈអស់រយៈពេលច្រើនឆ្នាំអាចធ្វើការបង្ហាត់បង្ហាញទៅដល់លោកបឺតសម្រេចឲ្យទទួលបានបទពិសោធន៍ក្នុងវិថីជីវិតសិល្បៈនេះបន្ថែមទៀតជាក់ជាមិនខានឡើយបើសរុបមកវិញនៅពេលនេះលោកបឺតសម្រេចមានឆាកតន្ត្រីឡើងច្រៀងហោហែចំណែកឯអ្នកនាងម៉េងកែវពេជ្ជដាត្រូវបានគេបង្ខាំងមិនឲ្យឡើងច្រៀងក្រោមហេតុផលថាបើសិនជាអញ្ជើញអ្នកនាងទៅច្រៀងនឹងធ្វើឲ្យឋានៈដឹកនាំមានការមិនពេញចិត្តនិងមិនសប្បាយចិត្តជាដើមដូច្នេះជាសំណុំពរក្រោយពេលដែលអ្នកនាងបានឡាយនៅក្នុងវីដេអូយំសស្រាក់នោះមានការសំណុំពរទៅកាន់លោកអុកណារីមឲ្យមានការអញ្ជើញអ្នកទាំងពីរទៅប៉ះគ្នាម្ដងទៀតនៅក្នុងកម្មវិធីចម្រៀងគ្រួសារខ្មែរដែលមានការរៀបចំដោយអ្នកនាងឈុំឈពំនិងលោកអុកណារីមផ្ទាល់តែម្ដងបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់ពុកម៉ែបងប្អូននិងចុងក្រោយជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។